ស្វាគមន៍អ្នកនរគ្នាមកកានកញ្ចប់សៀវភៅ Interactive Ebook របស់យើងនៅក្នុងកញ្ចប់សៀវភៅ Interactive Ebook របស់យើងគឺមាន vocabulary phrasal verb ហើយនិង idiom ហើយនិង grammar guide ឥឡូវខ្ញុំនឹងបង្ហាញអ្នកនរគ្នាអំពីសៀវភៅ Interactive Ebook របស់យើងមួយគឺ English phrasal verb នេះបាទអញ្ចឹងទៅពេលអ្នកនរគ្នាចុចទៅលើសៀវភៅហ្នឹងមកអ្នកនរគ្នានឹងឃើញបាទអានេះគឺមាតិកាគឺយើងបានរៀបចំទៅជាចម្ពោះទី1គឺនិយាយពី describing people and things everyday life ដែលយើងបានរៀបចំសម្រាប់ឲ្យអ្នកនរគ្នាដោះស្រាយនៅបញ្ហានៅពេលដែលយើងចង់បកស្រាយពីអូខេសកម្មភាពប្រចាំថ្ងៃអូខេ everyday life តើ phrasal verb វាខ្លះដែលអ្នកនរគ្នាត្រូវចេះទីយើងបើកមកបាទយើងបើកមកឃើញអត្ថបទគឺងាយស្រួលនៅក្នុងការអានបាទងាយស្រួលក្នុងការអានហើយមានរូបភាពជាអ្នកពួកអ្វីដែលយើងត្រូវការចេះយើងឃើញអាឡាមនេះគឺជានាឡិកាហោអញ្ចឹងបើសិនជានាឡិកាវារោយើងនិយាយថាម៉េច goes off នឹងមានន័យថា begin ringing ចានេះគឺជាប្រយោគដែលបញ្ចូលតែអ្នកនរគ្នាបញ្ចូលនៅពាក្យដែលសាមញ្ញងាយយល់ដល់អ្នកនរគ្នាពីព្រោះ phrasal verb នេះយើងមើលទៅគឺរបស់ដែលយើងស្ដាប់ឮជាប្រចាំមិនតែវាច្រឡំតែគេបញ្ចូលប្រៀបយើងទៅបញ្ចូលងាយយល់ begin ringing មានន័យចាប់ផ្ដើមរោអញ្ចឹងalarm ចាប់ដើមរោពីសងដែលថាម៉េច goes off អញ្ចឹង my alarm goes off at 7 a.m. every morning during the week ចាំសិនអ្នកនរគ្នាយល់ហើយក៏មិនទាន់ចប់រឿងដែរអ្នកនរគ្នាធ្វើអីមិនដឹងទេគឺយើងត្រូវស្ដាប់អត់សំឡេង go off my alarm goes off at 7 a.m. every morning during the week អញ្ចឹងអ្នកនរគ្នាត្រូវអនុវត្តការអានការស្ដាប់ជាប្រចាំបាទអានស្ដាប់បន្តមកធ្វើលំហាត់ហើយការធ្វើលំហាត់គឺអត់ពិបាកទេអ្នកនរគ្នាគាត់ចុចលើប៊ូតុងអាយនេះមកនេះបាទអ្នកនរគ្នាចុចលើប៊ូតុងអាយនេះមកអ្នកនរគ្នានឹងបានធ្វើលំហាត់ហើយបាទអញ្ចឹងយើងចុចលើប៊ូតុងអាយនេះមកហើយយើងចាប់ដើមធ្វើលំហាត់យើងគូបកងបាទយើងជុំកងយើងធ្វើលំហាត់មួយទូរស័ព្ទរបស់យើងណាបាទកាលណាដែលមានសម្លេងមានតែយើងត្រូវស្ដាប់បាទ Martina stayed up late យើងត្រូវស្ដាប់ហើយយើងគូបកងមកហើយបន្ទាប់ពីហ្នឹងមកគឺយើងធ្វើលំហាត់នេះរួចហើយអស់យើងចាប់ផ្ដើមចុចប៊ូតុង submit បាទ submit ទៅអី submit ដើម្បីទទួលបាននៅកំណែបាទកំណែស្វ័យប្រវត្តិហ្នឹងបាទយើងដាក់ email របស់យើងហើយយើងចុចប៊ូតុង submit ហ្នឹងមកបាទអ្នកនរគ្នាដាក់ email ហើយចុចប៊ូតុង submit អូខេអញ្ចឹងខ្ញុំបានដាក់ email ដាក់ឈ្មោះហើយខ្ញុំចុចប៊ូតុង submit ឥឡូវខ្ញុំ submit ហើយខ្ញុំនឹងទទួលបានទៅបានបន្ទុកហើយនឹងទៅបានកំណែខុសត្រូវកន្លែងណាហើយចុះឥឡូវបន្ទាប់ពីយើងបានបតុងសម្បៀតនឹងហើយឥឡូវយើងចង់ធ្វើម្សាទៀតយើងធ្វើម៉េចទីម្សាទៀតយើងចុចលើបតុងត្រេ3នេះចុចធុង5នេះមកបាទហ្នឹងគឺយើង refresh ធ្វើម្សាទៀតបាទធ្វើម្សាទៀតអញ្ចឹងអរគុណអ្នកនរគ្នាចំពោះការតាមដានវីដេអូនេះហើយ complete ធ្វើរឿង3ជាប្រចាំជាមួយនឹង interactive របស់យើងគឺអានស្ដាប់ហើយនឹងធ្វើលំហាត់អ្នកនរគ្នានឹងចេះច្រើនជាងមុននៅលើចំណុចសំខាន់ៗទាំងអស់ហ្នឹងមាន phrasal verb idiom and vocabulary and grammar guide អរគុណច្រើន